ជនមួយចំនួនគឺបើកលុយតាមប្រព័ន្ធធនាគារបងអញ្ចឹងបើសិនជាបងបើកលុយតាមប្រព័ន្ធធនាគារបងអាចព្រីនរបាយការណ៍ធនាគារ3ខែចុងក្រោយភ្ជាប់ជាមួយចាបញ្ញត្តិប័ណ្ណឆ្លើយគ្រួសារការការងារ statement ធនាគារឯកសារគោលប៉ុណ្ណឹងគ្រាន់តែ check CBC ហើយឈ្មោះបងល្អអត់មានជាពាក់វិនមួយធនាគារណាទេឬមួយក៏បងមានដែរប៉ុន្តែការបងទៀងទាត់ល្អគឺគេ auto approve គេហៅថាអត់សិក្សាលទ្ធភាពសងទេសម្រាប់អ្នកនៅខេត្តវិញប្រសិនបើបងចូលរួមចាប់ពី 40% នៃតម្លៃឡានគឺអត់សិក្សាលទ្ធភាពសងដូចគ្នាហើយធនាគារអត់ទៅផ្ទាល់ដល់ផ្ទះបងទៀតលក្ខខណ្ឌគឺងាយស្រួលបែបហ្នឹងតែថាឥឡូវឧទាហរណ៍ថាបងទិញឡានតម្លៃ 40000 បងចូលរួមមុន 40% ឥឡូវតា 50% ហ្មងមិនអាចទទួលទៅព្រមតា 40% ឡើងទេបងបើថាបងចូលរួមដល់ 50% បងនៅជាពាក់ធនាគារ 20000ភាពងាយស្រួលនៅត្រង់ថាបងមានឯកសារគោលដូចខ្ញុំរៀបរាប់គឺនៅពេលដែលគេ check CBC ទៅឈ្មោះបងល្អគឺគេ auto approve អត់ចុះទៅដល់ផ្ទាល់នៅខេត្តនោះទេនៅពេលដែលគេតំណងបងគឺតំណងតាមប្រព័ន្ធ Telegram ជួបមុខគ្នាតាមវីដេអូ call Telegram អីទាំងអស់ហើយក៏អត់ចុះទៅផ្ទាល់ដល់ខេត្តដែរនៅពេលដែលគេ approve ហើយបងឡើងមកធ្វើឯកសារជាមួយធនាគារហើយយកឡានចេញនេះគឺជាភាពងាយស្រួលត្រង់ថាយើងហើយនឹងធនាគារអត់ដែរស្គាល់គ្នាសោះជួបគ្នាតែម្ដងពីរដងលើកដំបូងគេឲ្យលុយយើងចម្ពាក់តែ10000ជួបគ្នាតែម្ដងពីរដងគេធ្វើការគ្រីឡានដាក់ឈ្មោះយើងទៀតនេះគឺជាភាពងាយស្រួលបង់រំលោះគេអនុញ្ញាតឲ្យយើងបង់បដាក់រាល់ខែឧទាហរណ៍ថាបង់ចម្ពាក់ធនាគារ 10000 មួយខែគេឲ្យយើងបង់ទាំងដើមទាំងការមួយខែតែប្រហែលតែ230ទៅ235ទេបង់តែ5ឆ្នាំបង់លេងសងធនាគារអស់ឡានដែលបងលួហ្នឹងបងចង់លក់ដូរបានមួយវិញម្ដងភាពងាយស្រួលគឺនៅត្រង់ហ្នឹងបងជាពាក់គេ 20000 មួយខែបងប្រហែលជា450ជាងយើងថា460ចោះបងលេង5ឆ្នាំក្រោយ400ជាងជាពាក់គេ 20000 ហ្នឹងភ្លេចខ្លួនសងគេអស់ឡានដែលបងទិញបងលួហ្នឹងបងចង់លក់បានមួយវិញម្ដងនេះគឺជាភាពងាយស្រួលដែលយើងមានត្រឹមតែឯកសារហ្វូតូកូពីក៏យើងអាចដាក់ស្នាទិញឡានបងរំលោះជាពាក់គេទាំង10000បានដោយមិនចាំបាច់យកប្លង់ដីមកដាក់ប្រចាំដោយមិនចាំបាច់រកអ្នកមានផ្ទះមានប្លង់អីមកធានាយើងទៀតភាពងាយស្រួលនៅត្រង់ហ្នឹងបងតើរកភាពងាយស្រួលលើសហ្នឹងទៀតឧទាហរណ៍ដូចជាអតិថិជនខ្លះគាត់សួរយើងថាបងស្អែកទេខ្ញុំមកបង់លុយ 20% ខ្ញុំចង់យកឡានចេញធ្វើឯកសារមួយម៉ោងខ្ញុំប្រាប់វិញហ្មងថាខ្ញុំអត់ចាំបាច់មកទេខ្ញុំនិយាយប្រាប់គាត់ចឹងហ្មងថាខ្ញុំអត់ចាំបាច់មកទេព្រោះអីអតិថិជនបែបហ្នឹងខ្ញុំដឹងថាគាត់ចង់បានរបៀបបែបហ្នឹងគឺគាត់ចង់មកដល់អត់ចាំបាច់សួរនាំអីទាំងអស់បង់លុយ 20% ហើយធ្វើឯកសារយកឡានចេញហើយបើអញ្ចឹងបងរកនៅ189អត់បានទេហើយបងត្រូវយល់ឲ្យច្បាស់កន្លែងនេះបន្ថែមមួយទៀតណាសម្រាប់បងដែលយល់ថាចង់បានភាពងាយស្រួលដល់ថ្នាក់ហ្នឹងហើយចង់បានការប្រាក់ថោកទៀតគ្មានទេនៅលើលោកនេះអត់តាន់មានទេចង់បង់រំលោះអត់ចង់ឲ្យគេស្គាល់ផ្ទះអត់ចង់ឲ្យគេមានឯកសារអីទាំងអស់ចង់មកដល់មានតែលុយ 30% 20% ហើយធ្វើឯកសារផ្ដិតមេដៃយកឡានចេញហើយចង់ឲ្យការប្រាក់ថោកខ្លាំងទៀតអត់មានទេបងតាមដែលខ្ញុំធ្លាប់ដឹងមកអត់មានទេតែបើមានកុំភ្លេចជួយតម្លាក់លេខទូរស័ព្ទឲ្យខ្ញុំស្គាល់កន្លែងហ្នឹងផងខ្ញុំទៅដែរខ្ញុំណែនាំអតិថិជនខ្ញុំទៅដែរខ្ញុំណែនាំទៅដើម្បីបានស៊ីកុំសុំខ្ញុំមិនបាច់អស់អីច្រើនទេខ្ញុំឲ្យតែថាមានថាកន្លែងហ្នឹងមិនបាច់សិក្សាអីទាំងអស់មានតែ 20% ទៅធ្វើការធ្វើឯកសារយកឡានចេញបានកន្លះម៉ោងក្រោយយកឡានចេញការគ្រីឡានដាក់ឈ្មោះយើងហើយការប្រាក់ថោកទៅពាក់ធនាគារ10000មួយខែបង់តែ200អីបានទៀតប្រាក់ខ្ញុំផងខ្ញុំនិយាយមែនតែបងប្អូនទាំងអស់គ្នាអត់មានទេតាមដែលខ្ញុំដឹងរាល់ថ្ងៃនេះហាអាបង់រំលោះដែលធ្វើឯកសារលឿនហ្នឹងមានប៉ុន្តែបងប្អូនត្រូវប្រឈមនឹងហានិភ័យច្រើនតិចទី1បងប្អូនត្រូវដឹងថាការបង់រំលោះផ្ទាល់ជាមួយឃ្លាំងគឺអត់មាន license ទេកន្លែងដែលបង់រំលោះផ្ទាល់មួយឃ្លាំងទាំងអស់ហ្នឹងអត់មាន license ចេញពីក្រសួងចេញពីធនាគារជាតិទេអត់មានទេចឹងបងប្អូនសម័យខ្លួនឯងទៅថាតើមានហានិភ័យអីខ្លះកន្លែងមួយដែលអត់ស្របច្បាប់ហើយបង់រំលោះហើយដែរបាត់យើងនិយាយចឹងការគ្រីឡានដាក់ឈ្មោះគេចុះបើបង់ហើយការគ្រីឡានដាក់ឈ្មោះគេហើយការប្រាក់ថ្លៃទៀត